Bạn số đây bom ôn ngọc khía hồi có xôm xóa cùng đáy và sầm rạp ca trôn một căn channel bọc nhóm sai chật mây bạn hồi sầm rạp video mùi ní khi nhóm nâng thua ca bằng hàng từ căn bom ôn ngọc khía bằng time tiền và vẹo pon từ lừa ép rồi bỏ tế muối đài miên chung thang BuzzBreak sầm rạp ở ép mùi ní khi nhóm bàn bằng hàng từ căn bom ôn ngọc khíaในขนม video มุนรู้ใจบรรทัดเดซ่ามินบอมโอนคลากดสู้ท่ามูลเหตุไอ้ก็กดมือ video ห้อยวิออดมินเป็นตุบ่านจังเดซ่าแต่ video มุนคือขยมมันบานนะบรรจัยในตรังจำนวนนี้ video นี้ขยมหนึ่งทุกการบรรจัยในการบอมโอนของที่แต่ดองบอมโอนของนี้สำหรับแอปมวยนี้มันแมนจีแอปได้ตื่นแต่หนึ่งเชงตีคือจีแอปได้เชงยูชนามนำห้อยขยมก็ทลบทุกการเลี้ยงจมูกหนึ่งแอปมวยนี้มาดองได้ขยมก็บานบางหางแต่การบอมโอนของนี้ปีระเบียบในการจดจมูกระเบียบในการหลอกลุยนั่งระเบียบในการดอกลุยแบบจมูกหนึ่งแอปมวยนี้ชราเลือกชราซานาได้ห้อยการปีมุนนั้นการดอกลุยคือยังดอกแต่ปีเซนเนี่ยแบบจับปีเซนคือบอมโอนของนี้อาจจะการดอกลุยบานในสำหรับการดอกลุยอดยูตีบาดตรมแต่มาพายบุญมองแต่ปนเนาะลุยหนึ่งแถลโจตกันแบบแลดเพย์พอร์บอกยังแต่ดองบรรทุจมูกหนึ่งแอปมวยนี้การรกลุยจมูกหนึ่งแอปมวยนี้นะการดอกลุยคือวิตีมเตียบรรทุชราแมนบรรใต้การรกบรรทุบอกยืนนั้นก็ยังรกบานชราไหนว่าก็รกบานชราไหนสำหรับบอมโอนในจองทุกการรกบรรทุบานชราเหมือนเต้นนั่นนะคือบอมโอนของนี้จีเยี่ยมเลยในขนมทั้งไงตัดบานในขนมทั้งไงตัดคือยังตัวบานบรรทุมวยคนหนึ่งปีเบอร์เซนจิการในน้อมบอมโอนของนี้พายจากบานเคยไงบาคือบานมาเหมือนปีปอนบรรใต้เบอร์เซนจิทั้งไงตัดวิ่งคือบานปีเมินบุญปอนไหนเนาะนะปีเมินบุญปอนเฮ้ยกับหลายด่าเลยโคตรในน้อมเนี่ยสำหรับบอมโอนในทุกการโจชมุททำไมนะบอมโอนของนี้อาจทุกการบ่มปิงเลยโคตรในน้อมเราบอกย้อมเนื้อเลือไอ้กรองในวิดีโอมวยที่บานนะกรอนแต่บอมโอนของนี้จะเลยไปอินเทอร์นี่หมอไอ้บอมโอนของนี้ทุกการบ่มปิงเลยโคตรเราบอกย้อมด่าเนื้อเลือนั่นนะคือบอมโอนของนี้นั่งตัวบ้านมวยปอนปันตุแต่มาดองนะมวยปอนปันตุเฮ้ยการรกลุยย้อมนั่งทุกการบังหางถ้าตายยังเตยรกโดยระเบียบนาคลาขยมนั่งทุกการบังหางมันตัวปีขยมบังหางบอมโอนของนี้ปีระเบียบในการโจชมุนไตสันแต่ซาบอมโอนคลาก็กอดทำไมได้กอดจับรางของการรกลุยจมูกหนึ่งแอบมวยนี้นะบางคือกอดไปจีจองดังปีระเบียบในการโจชมวยจังสำหรับการรกลุยจมูกหนึ่งแอบมวยนี้ขยมกรอนแต่จีเนี่ยบังหางแต่การบอมโอนของนี้แต่ปนนอการแต่บอมโอนของนี้จองเลี้ยงแล้วก็มันจองเลี้ยงวิกุจิตเสด็จบอมโอนของนี้ตีนะบอมโอนของนี้อาจกัดบานในโคลนไอแล้วยมนั่งบังหางปีระเบียบในการโจชมวยแต่สั้นบ่าว่าสำหรับบอมโอนในจังทุกการโจชมวยจมูกหนึ่งแอบมวยนี้หรือก็จังนำหลังจมูกแอบมวยนี้นะบอมโอนของนี้หนึ่งคืนเปียทับเนี่ย Play Store ว่าสำหรับตู้ซับได้ Android ยืนหนึ่งคืนเปียทับ Play Store ยิงเช็คในเลยหนึ่งหมอประตูหมอยืนหนึ่งคืนแบบต้องเซิร์ชในข้างเลือประตูหมอบอมโอนของนี้กรอนแต่บ่มปินเปียทับ BuzzBreak เนี่ยคือเนี้ยยืนหนึ่งคืนนี้ยิงเช็คในเลยหนึ่งหมอบ้านเดซาแต่ขยมบานทุกการดำหลังแอบมวยนี้รุ่ยรอละห้อยนั่นเป็นได้ดำหลังห้อยคือหนึ่งคืนเปียโอเพนในสำหรับบอมโอนในมันตอนบานทุกการดำหลังตีกรอนแต่ทุกการ install หรือก็ดาวน์โหลดมั้งคือบอมโอนของนี้หนึ่งคืนตุ่มรงแบบเหนียวใหม่ประตูปียังทุกการดำหลังเป็นห้อยบอมโอนของนี้กรอนแต่เช็ดเลยไปทางโอเพนหนึ่งมั้งบ้านมันตัวปีบอมโอนของนี้เช็ดเลยไปทางโอเพนห้อยนะบอมโอนของนี้หนึ่งตัวบ้านมวยเหมือนปรามปอนนะมวยเหมือนปรามปอนผ่อนบอมโอนของนี้กรอนแต่โยมเรียมได้เช็ดเลยไปแต่เคลมหนึ่งมั้งดำไปตัวบ้านนั่นนะบ้านยังเจอเปียเคลมสันเมาส์บ้านนับเป็นแต่ยังเจอเลยเปียแต่เคลมบอมโอนของนี้หนึ่งโจมากันตุ่มรงในการโจชมูจังมวยเมินปรามปอนเป็นตุ่มแบบนี้คือยังมันตอนแต่ตัวบ้านนี่ลูตราแต่บอมโอนของนี้นั้นโจชมูจมูกหนึ่งแอบมวยนี้ตัวบ้านโจกใจสันนะจังดับไปทุกการโจชมูบ้านคือบอมโอนของนี้เป็นปีวิธีตีมุ้ยคือยังอาจทุกการโจชมูตามระยะ Facebook Account ตีปีคือยังอาจทุกการโจชมูตามระยะ Google ดับไปทุกการโจชมูตาม Google บ้านบอมโอนของนี้กรอนแต่เช็ดในข้างกราว Facebook นี้นะยังกรอนแต่เช็ดเลยหนึ่งเมาส์บ้านมันตัวปีบอมโอนของนี้เช็ดข้างกราว Facebook เฮ้ยบอมโอนของนี้หนึ่งคืนเนี่ยคือการด่าท้า continue with Google บัก continue with Google ยังกรอนแต่เช็ดเลยเปียหนึ่งเมาส์บ้านเป็นแต่บอมโอนของนี้เช็ดในเลยเปียท้า continue with Google เฮ้ยบอมโอนของนี้หนึ่งโชว์มาการตุ่มรงมุ้ยคือเชื่อตุ่มรงในการโจชมูตามระยะอีเมลบ่ยืงหรือก็ Gmail บ่ยืงเฮ้ยจังยมหนึ่งทุกการใน Gmail นามุ้ยบ้านเดซาแต่ตู้สับใดนี้คือมีอีเมลชราโดยนี้เฮ้ยยมหนึ่งทุกการเรื่องยกในอีเมลนามุ้ยสันนะบอมโอนของนี้อาจทุกการเรื่องบ้านในคลุนเองบ้านบรรทบปียืงทุกการ
ការរើស email រួចរាល់អស់ហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះតែម្ដងហើយយើងគ្រាន់តែចុចលើពាក្យថា got it ណាយើងចុចលើពាក្យ got it មកបានបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើពាក្យថា got it ហើយបងប្អូនទាំងអស់គ្នានឹងធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយណាបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលទៅកាន់ទម្រង់ dashboard នៃ app មួយនេះតែម្ដងឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុង app តែម្ដងបាទនេះបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយយើងនឹងចូលមកកាន់ទម្រង់នៃ app តែម្ដងអញ្ចឹងយើងចូលមកកាន់ wallet ម្ដងទៀតបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការរកបន្ទុកបន្ថែមទៀតណាខ្ញុំបញ្ជាក់ទៀតសម្រាប់បន្ទុកដែលរកបានច្រើនបំផុតគឺនៅថ្ងៃអាទិត្យបើសិនជាបងប្អូនគ្នាចង់ទទួលបានច្រើនគឺយើងរកនៅក្នុងថ្ងៃអាទិត្យនេះទៅគឺបងប្អូនគ្នានឹងទទួលបានបន្ទុកច្រើនហើយតោះឥឡូវទី1គឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញលេខកូដអ្នកណែនាំអញ្ចឹងលេខកូដអ្នកណែនាំគឺនេះបងប្អូនគ្នាប្រហែលជាបានឃើញគឺគេដាក់ថា enter នៅត្រង់ចំណុចនេះលេខកូដអ្នកណែនាំគឺខ្ញុំបានដាក់នៅលើអេក្រង់វីដេអូតែម្ដងបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការបំពេញនៅលើត្រង់ចំណុចហ្នឹងមកបាទនេះគឺជាលេខកូដរបស់ខ្ញុំបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា confirm ណាដើម្បីទទួលបាន1000បន្ទុកណាបាទឥឡូវបងប្អូនទាំងអស់គ្នាអានេះទី1ដែលយើងរកបន្ទុកណាយើងរកបន្ទុកទី1ទី2គឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការ check in ជាប្រចាំថ្ងៃណាក្នុងមួយថ្ងៃគឺយើងធ្វើការ check បានម្ដងឥឡូវខ្ញុំនឹងធ្វើការ check បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងចុចលើនឹងមកនេះបងប្អូនទាំងអស់គ្នាយើងគ្រាន់តែធ្វើការ play នៃពាណិជ្ជកម្មរបស់គេតែប៉ុណ្ណោះណាបន្ទាប់ពីយើងធ្វើការ play នៃពាណិជ្ជកម្មនេះចប់ហើយយើងនឹងឃើញសញ្ញាខ្វែងមួយនៅខាងលើយើងគ្រាន់តែចុចនៅលើខ្វែងនឹងមកយើងនឹងទទួលបានបន្ទុកនេះឥឡូវឃើញទេយើងចុចខ្វែងមកបាទតើយើងទទួលបានឥឡូវនេះគឺខ្ញុំទទួលបាន1800បន្ទុកណា1800បន្ទុកបន្ទាប់មកយើងចុចលើពាក្យ got it មកបន្ទុកនេះបងប្អូនទាំងគ្នាថ្ងៃទី7គឺយើងទទួលបាន3000បន្ទុកតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវធ្វើការចូលមកបើកវាជាប្រចាំណាឥឡូវនេះគឺខ្ញុំបានបើកដល់6ថ្ងៃហើយគឺគ្រីបាទនៅថ្ងៃទី7ទៀតណាឥឡូវខ្ញុំខ្វែងបាទនេះគឺទី1ដែលយើងចូលមក check in ប្រចាំថ្ងៃខាងលើនេះបងប្អូនទាំងអស់គ្នាបានឃើញហ្នឹងបាទកាដូនេះគឺលោតរហូតអញ្ចឹងនេះគឺជាបន្ទុកប្រចាំម៉ោងតែម្ដងក្នុង1ម៉ោងគឺយើងត្រូវចូលមកបើកម្ដងឥឡូវខ្ញុំសូមបង្ហាញតិចសិនបាទនេះក៏ជាពាណិជ្ជកម្មមួយដែរដែលយើងត្រូវធ្វើការមើលបាទពាណិជ្ជកម្មនេះឲ្យចប់ដើម្បីខ្វែងទទួលបានបន្ទុកនេះឥឡូវខ្វែងនេះយើងចុចខ្វែងមកបាទគឺយើងនឹងទទួលបានបន្ទុកហើយឃើញទេបន្ទុករបស់យើងគឺឡើងរហូតតែម្ដងណាអាហ្នឹងទី2គឺខ្ញុំបានបង្ហាញ3ហើយបាទគឺដាក់ referral បាទដាក់លេខកូដណែនាំ check ប្រចាំថ្ងៃហើយនឹង check ប្រចាំម៉ោងតោះឥឡូវយើងនឹងឃើញនៅត្រង់ចំណុចនេះឥឡូវដោយសារតែខ្ញុំបានធ្វើការ follow ខ្លះហើយនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះហើយនឹងឃើញកន្លែងនេះគឺយើងនឹងទទួលបានបន្ទុកច្រើនដោយការ share បាទការ share app ហ្នឹងណាបាទជាមួយនឹងក្រុមគឺបងប្អូនទាំងអស់គ្នានឹងទទួលបាន10000បន្ទុកណាហើយអានេះគឺ Facebook គឺយើងទទួលបាន3000បន្ទុកគឺយើងបូកណាគឺគេបូកហើយបន្ទុកនេះគឺលោតនៅខាងក្រោមនេះរហូតតែម្ដងណាគឺលោតបន្តអញ្ចឹងមកបាទឥឡូវនឹងទី1ទី2គឺបងប្អូនទាំងអស់គ្នាអាចចូលមកកាន់ home នេះមកយើងនឹងឃើញនេះឃើញទេយើងនឹងឃើញពាណិជ្ជកម្មឥឡូវយើងចុចលើនឹងមកនេះក៏បានបន្ទុក1គុណនឹង2ដែរនៅក្នុងថ្ងៃអាទិត្យណាអញ្ចឹងបន្ទុកនេះនៅពេលដែលយើងចូលមកភ្លាមគឺយើងឃើញនេះ50នេះប៉ុន្តែបើថ្ងៃអាទិត្យគឺយើងទទួលបាន100បន្ទុកហើយបន្ទុកនេះគឺបានអានេះមួយទៀតណាបើសិនជាថ្ងៃអាទិត្យអានេះបាន200យើងចូលមកភ្លាមបាន100ទៀតគឺយើងទទួលបាន300បន្ទុកបាទនៅពេលដែលយើងចូលទៅមើលអត្ថបទម្ដងណាឥឡូវខ្ញុំនឹងបង្ហាញទៅសិនឥឡូវមើលមកចាំមើលចប់ហើយអញ្ចឹងបន្ទុកនេះអត់ទាន់លោតទេណាអត់ទាន់លោតទេលោតត្រែតែបងប្អូនគ្នា scroll ឡើងមកលើមកខ្មៅនេះវាលោតហើយនៅពេលដែលវាលោតចប់ហើយយើងនឹងទទួលបានឃើញទេ100អញ្ចឹងថ្ងៃអាទិត្យគឺយើងទទួលបាន200បាទនេះគឺការមើលនៃអត្ថបទការមើលអត្ថបទនៅពេលដែលយើងមើលហើយគឺពណ៌យើង select អញ្ចឹងយើងចូលមកមើលផ្សេងទៀតឃើញពណ៌យើងខ្មៅដិតយើងគ្រាន់តែចុចមកគឺយើងនឹងទទួលបាន50បន្ទុកជាស្រេចណាចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ហើយថ្ងៃអាទិត្យគឺយើងទទួលបាន100បន្ទុកបាទអញ្ចឹងដល់ពេលដែលយើងមើលចប់ហើយបើសិនយើងមើលនៅក្នុងអាហ្នឹងអាដែលគឺយើងចូលទៅអត់ទទួលបានបន្ទុកទេលុះត្រាតែយើងបែកថយក្រោយយើងចូលទៅកាន់អាផ្សេងណាបានយើងទទួលបានបន្ទុកណាទទួលបានបន្ទុកតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញសម្រាប់សំណួរបងប្អូនដែលសួរថាមូលហេតុអីមើលវីដេអូហើយអត់បានលុយណាអត់បានបន្ទុកឥឡូវយើងចុចកន្លែងវីដេអូមកបងប្អូនទាំងអស់គ្នានឹងទទួលនឹងឃើញចេះតាំងពីទៅមុនដំបូងខ្ញុំអត់ចង់បង្ហាញដោយសារតែខ្ញុំខ្លាចជាប់នឹង copyright ឥឡូវខ្ញុំនឹងធ្វើការបង្ហាញតិចសិន
តោះឥឡូវយើងចុចទៅលើវីដេអូណាមួយដែលយើងចង់ធ្វើការ play បាទឥឡូវខ្ញុំចុចលើនេះចុះបាទដូចគ្នានៅពេលដែលយើងចូលមកគឺយើងនឹងទទួលបាន50បន្ទុកឬក៏ថ្ងៃអាទិត្យយើងទទួលបាន100បន្ទុកជាស្រេចហើយអញ្ចឹងកន្លែងនេះដែលគាត់ថាមើលឲ្យមូលហេតុអីក៏វាអត់ឃើញបន្ទុកលោតឲ្យអញ្ចឹងណាបាទដើម្បីទទួលបានបន្ទុកយើងយកម្រាមដៃយើងចុចនៅលើនឹងមកបាទ2 3ដងមកបាទចុច2 3ដងនេះឃើញបន្ទុកយើងគឺនឹងលោតនៅខាងក្រោមនេះតែម្ដងបាទហើយសម្រាប់ការរកបន្ទុកជាមួយវីដេអូគឺអញ្ចឹងនៅពេលដែលយើងមើលហើយយើងគ្រាន់តែយកម្រាមដៃរបស់យើងចុចនៅលើអាកន្លែងនេះហ្នឹង2 3ដងណាឥឡូវខ្ញុំបានបង្ហាញរួចហើយបាទឥឡូវកន្លែងនេះគឺកន្លែង earn យើងដឹងហើយបាទគឺ check in បាទនេះគឺជាការ invite friend សម្រាប់បងប្អូនដែលចង់ធ្វើការណែនាំទៅកាន់គេនេះគឺជាលេខកូដរបស់បងប្អូនទាំងអស់គ្នាឬក៏លេខកូដរបស់ខ្ញុំណានៅក្នុងទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាគឺជាលេខកូដរបស់បងប្អូនទាំងអស់គ្នាបាទនៅក្នុងទូរស័ព្ទដៃខ្ញុំគឺជាលេខកូដរបស់ខ្ញុំណាបាទគឺជាលេខកូដរបស់ខ្ញុំអញ្ចឹងខ្ញុំនឹងបង្ហាញតិចសម្រាប់ការដកលុយគឺយើងត្រូវធ្វើការដកចូលទៅកាន់ PayPal account ហើយការដកលុយពេលនេះគឺយើងត្រូវតែមានចាប់ពី$5ទើបយើងអាចធ្វើការដកបានឥឡូវដើម្បីធ្វើការដកលុយបងប្អូនទាំងគ្នាអាចចុចនៅលើកន្លែងសញ្ញាទឹកប្រាក់ហ្នឹងមកបាទបន្ទាប់មកនេះគឺជាចំនួនទឹកប្រាក់បាទដែលយើងអាចធ្វើការដកបានហ្នឹងគឺបាទ$5គឺយើងអាចធ្វើការដកបានហើយបន្ទុកនេះគឺវាឡើងខុសពីមុនណាឥឡូវក្នុង1លានគឺយើងទទួលបានតែ$1ទេប៉ុន្តែយើងអាចធ្វើការសន្សំបានដោយសារតែរៀងរាល់ថ្ងៃអាទិត្យបន្ទុកយើងមានច្រើនគឺយើងទទួលបានច្រើនហើយការមើលនេះគឺបងប្អូនទាំងអស់គ្នាមិនកំណត់រយៈពេលទេសម្រាប់ការមើលណាបាទគឺមិនកំណត់ទេបងប្អូនទាំងអស់គ្នាចង់មើលរយៈពេលប្រហែលមើលទៅសំខាន់បងប្អូនទាំងអស់គ្នាអាចសន្សំបន្ទុកបានដោយខ្លួនឯងបាទឥឡូវការបង្ហាញរបស់ខ្ញុំនេះដូចជាអស់ត្រង់ចំណុចនេះហើយបាទបើសិនជាបងប្អូនទាំងអស់គ្នានៅមានចម្ងល់ត្រង់ចំណុចណាបងប្អូនទាំងអស់គ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះជាមួយនឹងខ្ញុំនឹងធ្វើការតបទៅកាន់បងប្អូនទាំងអស់គ្នាបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ